បាច់អត់អត់មើលបងអូនទេបងអូនលេងជាមួយនេះបងអូនមកលេងជាមួយវាលេងទៅវាអាយុប៊ីនលេងជាមួយអត់អត់លេងជាមួយបងអូនអត់ហាមបងអូនលេងដែរចឹងអាយុមានចុះកន្លែងតកោនោះអាយុមានណាមកទៅកប់អូនអញ្ចឹងញ៉ែកប់កប់ឲ្យញ៉ាវិញទៅចូលលេខក្នុងហ្នឹងទៅកូនចូលតាត់ណាក្នុងហ្នឹងណាកូនចូលតាត់ណាកូនไอ้กอนកូនធ្វើអីចឹងលេងតើកូនអាហ្វោអីអីកូនអាបាទេអេនេះយើងមកមុននឹងបែកក្បាលឡៅហើយយកកង់មកលេងក្នុងនោះគេជុលអានោះឡាលពីលើមកជុលអានោះកូនតាទៀតណោះរត់លេងទៀតកូន